Driver knowledge test questions class C car license សំណួរការធ្វើតេស្តចំណេះដឹងសម្រាប់អ្នកបើកបរដើម្បីទទួលបានបើកបរឡានតូចឬក៏យើងហៅថា class C road safety section ចា៎នេះចូលទៅដល់ផ្នែកសុវត្ថិភាពផ្លូវថ្នល់ road safety section ផ្នែកសុវត្ថិភាពផ្លូវថ្នល់ fatigue and defensive driving ភាពអស់កម្លាំងខ្លាំងនិងការបើកបរដែលការពារខ្លួន FD 001 fatigue and defensive driving FD 001ភាពអស់កម្លាំងខ្លាំងនិងការបើកបរដែលការពារខ្លួន Under good conditions when driving behind any vehicle at any speed you should នៅក្រោមលក្ខខណ្ឌដ៏ល្អនៅពេលបើកបរនៅពីក្រោយយានយន្តនៅកម្រិតល្បឿនណាមួយក៏ដោយអ្នកគួរតែជំរឿនទី1 stay at least 3 seconds behind the vehicle in front of you ជំរឿនទី1ស្ថិតនៅចម្ងាយយ៉ាងហោចណាស់3វិនាទីពីក្រោយយានយន្តដែលនៅពីមុខអ្នកជំរឿនទី2 drive as close to the vehicle in front as possible ជំរឿនទី2បើកឲ្យកាន់តែគៀកយានយន្តដែលនៅពីមុខកាន់តែល្អជំរឿនទី3 stay 1 second behind the vehicle in front of you ជំរឿនទី3ស្ថិតនៅចម្ងាយប្រហែលជា1វិនាទីពីយានយន្តដែលនៅពីមុខអ្នកចាអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយទី1យ៉ាងស្ថិតនៅយ៉ាងហោចណាស់3វិនាទីពីក្រោយយានយន្តដែលនៅពីមុខអ្នក FD 002 fatigue and defensive driving FD 002ភាពអស់កម្លាំងខ្លាំងនិងការបើកបរដែលការពារខ្លួន When driving in wet weather your vehicle will នៅពេលបើកបរនៅក្នុងអាកាសធាតុសើមយានយន្តរបស់អ្នកនឹងជំរឿនទី1 take longer and further to stop so slow down ជំរឿនទី1នឹងចំណាយពេលកាន់តែយូរហើយនឹងឆ្ងាយថែមទៀតដើម្បីឈប់ដូច្នេះហើយសូមបន្ថយល្បឿនជំរឿនទី2 stop in the same distance as on a dry road ជំរឿនទី2ឈប់នៅក្នុងល្បឿនស្ថិតនៅក្នុងចម្ងាយដូចគ្នាដូចនៅក្នុងផ្លូវស្ងួតដែរជំរឿនទី3 handle better so you can go faster វាកាន់តែល្អងាយស្រួលក្នុងការបើកដូច្នេះហើយអ្នកអាចបើកលឿនកាន់តែខ្លាំងចាអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយទី1ចំណាយពេលកាន់តែយូរហើយនឹងកាន់តែឆ្ងាយថែមទៀតដើម្បីឈប់ដូច្នេះហើយសូមបន្ថយល្បឿន FD 003 fatigue and defensive driving FD 003ភាពអស់កម្លាំងខ្លាំងនិងការបើកបរដែលការពារខ្លួន At night if an oncoming vehicle's headlights dazzle you should នៅពេលយប់ប្រសិនបើភ្លើងហ្វារបស់យានយន្តដែលមកពីមុខអ្នកធ្វើឲ្យអ្នកស្រវាំងភ្នែកអ្នកគួរតែជំរឿនទី1 slow down until your eyes recover ជំរឿនទី1បន្ថយល្បឿនរហូតដល់ភ្នែករបស់អ្នកបានស្រឡះឡើងវិញជំរឿនទី2 watch the center line of the road ជំរឿនទី2មើលគំនូបន្ទាត់នៅកណ្ដាលនៃផ្លូវជំរឿនទី3 close your eyes for a short time until they recover ជំរឿនទី3បិទភ្នែករបស់អ្នកមួយរយៈខ្លីដើម្បីភ្នែករបស់អ្នកបានស្រឡះឡើងវិញចាចម្លើយដែលត្រឹមត្រូវគឺចម្លើយទី1បន្ថយល្បឿនរហូតដល់ភ្នែករបស់អ្នកបានមើលឃើញច្បាស់ឡើងវិញ FD 004 fatigue and defensive driving FD 004ភាពអស់កម្លាំងខ្លាំងនិងការបើកបរដែលការពារខ្លួន If you get sleepy while driving it is best to នៅពេលណាដែលអ្នកងងុយគេងនៅពេលបើកបរជាការល្អដើម្បីជំរឿនទី1 stop rest and change drivers if possible ជំរឿនទី1ឈប់សម្រាកហើយផ្លាស់ប្ដូរអ្នកបើកបរប្រសិនបើអាចជំរឿនទី2 turn on the radio very loud ជំរឿនទី2បើកវិទ្យុឲ្យខ្លាំងជំរឿនទី3 turn on the air conditioning or open the windows ជំរឿនទី3បើកម៉ាស៊ីនត្រជាក់ឬក៏បើកបង្អួចចាចម្លើយដែលត្រឹមត្រូវគឺឈប់សម្រាកហើយបើអាចផ្លាស់ប្ដូរអ្នកបើកបរ
IFD 005 fatigue and defensive driving IFD 005ភាពអស់កម្លាំងខ្លាំងនិងការបើកបរដោយការពារខ្លួន In wet weather when it becomes hard for you to see you should នៅក្នុងអាកាសធាតុសើមនៅពេលដែលវាពិបាកក្នុងការដែលអ្នកមើលឃើញអ្នកគួរតែជំរឿទី1 turn on your headlights slow down and double your following distance behind the vehicle in front ជំរឿទី1បើកភ្លើងហ្វារបស់អ្នកបន្ថយល្បឿនហើយបង្កើនចម្ងាយទ្វេដងចាចម្ងាយនៅពីក្រោយយានយន្តដែលនៅពីមុខអ្នកទ្វេដងជំរឿទី2 turn your headlights on high beam ជំរឿទី2បើកភ្លើងហ្វាក្នុងកម្រិតបញ្ចាំងខ្ពស់ចាភ្លើងចាំងខ្លាំងជំរឿទី3 flash your headlights to warn other drivers ជំរឿទី3បញ្ចាំងភ្លើងហ្វាភ្លឹបផ្លែតដើម្បីឲ្យអ្នកដទៃទៀតអ្នកបើកបរដទៃទៀតបានដឹងចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយទី1បើកភ្លើងហ្វារបស់អ្នកបន្ថយល្បឿនហើយបង្កើតចម្ងាយទ្វេដងចម្ងាយចេញពីយានយន្តដែលនៅពីខាងមុខរបស់អ្នកហ្នឹងគឺទ្វេដង IFD 006 fatigue and defensive driving IFD 006ភាពអស់កម្លាំងខ្លាំងនិងការបើកបរដោយការពារខ្លួន If you are driving and it starts to rain you should ប្រសិនបើអ្នកកំពុងបើកបរហើយវាចាប់ផ្ដើមភ្លៀងអ្នកគួរតែជំរឿទី1 slow down using the brake gently since rain and oil may create a slippery surface ជំរឿទី1បន្ថយល្បឿនដោយចាប់ហ្វ្រាំងថ្នមពីព្រោះភ្លៀងហើយនឹងប្រេងអាចបង្កើតឲ្យមានផ្ទៃរអិលជំរឿទី2 put your lights on high beam so you can see better ជំរឿទី2បើកភ្លើងហ្វាបញ្ចាំងខ្លាំងដើម្បីឲ្យអ្នកមើលឃើញកាន់តែច្បាស់ជំរឿទី3 put your hazard warning lights on and increase your speed to avoid the rain បើកភ្លើង hazard light ឬក៏ភ្លើងព្រមានគ្រោះថ្នាក់ឲ្យដឹងដើម្បីហើយក៏បង្កើនល្បឿនដើម្បីជៀសវាងឬក៏គេចចេញពីភ្លៀងចាអញ្ចឹងគឺចម្លើយដែលត្រឹមត្រូវគឺចម្លើយទី1បន្ថយល្បឿនដោយចាប់ហ្វ្រាំងថ្នមដោយសារភ្លៀងហើយនឹងប្រេងអាចបង្កើតឲ្យមានផ្ទៃរអិល IFD 007 fatigue and defensive driving IFD 007ភាពអស់កម្លាំងខ្លាំងនិងការបើកបរដោយការពារខ្លួន When driving on a slippery wet road for example one cover in early morning dew your vehicle will នៅពេលបើកបរនៅលើផ្លូវសើមរអិលឧទាហរណ៍ផ្លូវដែលមានគ្របដណ្ដប់ទៅដោយទឹកសន្សើមពេលព្រឹកព្រលឹមយានយន្តរបស់អ្នកនឹងជំរឿទី1 take longer and further to stop ចំណាយពេលកាន់តែយូរហើយនឹងកាន់តែឆ្ងាយទៀតដើម្បីឈប់ជំរឿទី2 be heavier to steer ជំរឿទី2កាន់តែពិបាកក្នុងការចង្កូតវាចង្កូតធ្ងន់ជំរឿទី3 be easier to steer and handle ជំរឿទី3កាន់តែងាយស្រួលក្នុងការបើកបង្វែរចង្កូតហើយនឹងបើកបរចាអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយទី1ចំណាយពេលកាន់តែយូរហើយនឹងកាន់តែឆ្ងាយទៀតដើម្បីឈប់ IFD 010 fatigue and defensive driving IFD 010ភាពអស់កម្លាំងខ្លាំងនិងការបើកបរដោយការពារខ្លួន Why should you avoid heavy braking on a wet road ហេតុអីបានជាអ្នកគួរជៀសវាងការចាប់ហ្វ្រាំងបង្ខំខ្លាំងនៅលើផ្លូវសើមជំរឿទី1 Your wheels may skid and cause a loss of control ជំរឿទី1កង់ឡានរបស់អ្នកនឹងរអិលហើយធ្វើឲ្យអ្នកបាត់បង់ការគ្រប់គ្រងជំរឿទី2 If the wheels lock up your handbrake may not work ជំរឿទី2បើសិនជាកង់ឡានរបស់អ្នកជាប់ធ្វើឲ្យហ្វ្រាំងដៃរបស់អ្នកមិនដំណើរការជំរឿទី3 You might wet pedestrians walking along the footpath ជំរឿទី3អ្នកអាចនឹងធ្វើឲ្យអ្នកដំណើរថ្មើរជើងសើមដែលដើរតាមផ្លូវថ្មើរជើងចាអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយទី
កងឡានរបស់អ្នកប្រហែលជារអិលហើយធ្វើឲ្យអ្នកបាត់បង់ការគ្រប់គ្រង FD 011 Fatigue and Defensive Driving FD 011ភាពអស់កម្លាំងខ្លាំងនិងការបើកបរដែលការពារខ្លួន At night you should នៅពេលយប់អ្នកគួរតែជំរើសទី1 Leave a longer gap behind the vehicle in front ជំរើសទី1ទុកប្រឡោះកាន់តែឆ្ងាយពីក្រោយឡានដែលនៅពីមុខអ្នកជំរើសទី2 Use your hazard warning lights when overtaking another vehicle ប្រើប្រាស់ភ្លើងបង្ហាញពីគ្រោះថ្នាក់ឬក៏ hazard light ហ្នឹងនៅពេលណាដែលវ៉ាយានយន្តដទៃទៀតជំរើសទី3 Drive closer to the vehicle in front so they can see you better ជំរើសទី3បើកបរឲ្យកាន់តែគៀកទៅយានយន្តដែលនៅពីមុខអ្នកដើម្បីឲ្យគេមើលឃើញអ្នកកាន់តែច្បាស់អញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយទី1ទុកប្រឡោះឲ្យកាន់តែឆ្ងាយនៅពីក្រោយយានយន្តដែលអ្នកដែលបើកពីមុខអ្នក FD 012 Fatigue and Defensive Driving FD 012ភាពអស់កម្លាំងខ្លាំងនិងការបើកបរដែលការពារខ្លួន When it is very foggy during the day or night and your vehicle has no fog lights, you should នៅពេលដែលអាកាសធាតុចុះអាប់ខ្លាំងនៅពេលថ្ងៃឬក៏ពេលយប់ហើយយានយន្តរបស់អ្នកអត់មានពន្លឺសម្រាប់បញ្ចាំងភាពចុះអាប់អ្នកគួរតែជំរើសទី1 Slow down and use your low beam headlights and hazard warning lights to make your vehicle seen ជំរើសទី1បន្ថយល្បឿនបើកភ្លើងហ្វាកម្រិតទាបហើយនឹងភ្លើងប្រាប់អំពីសញ្ញាគ្រោះថ្នាក់ hazard light ដើម្បីឲ្យគេមើលឃើញយានយន្តរបស់អ្នកជំរើសទី2 Put on your high beam lights ជំរើសទី2បើកភ្លើងហ្វាខ្លាំងកម្រិតខ្ពស់ជំរើសទី3 Follow closer to other vehicles ជំរើសទី3បើកគៀកឲ្យកាន់តែជិតទៅយានយន្តដទៃទៀតចាអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយទី1បន្ថយល្បឿនបើកភ្លើងហ្វាកម្រិតទាបហើយនឹងភ្លើងបង្ហាញពីគ្រោះថ្នាក់ hazard light ដើម្បីឲ្យគេមើលឃើញយានយន្តរបស់អ្នក FD 013 Fatigue and Defensive Driving FD 013ភាពអស់កម្លាំងខ្លាំងនិងការបើកបរដែលការពារខ្លួន When going on a long trip out the following which is the most important to do នៅពេលដែលធ្វើដំណើរផ្លូវឆ្ងាយចំណុចខាងក្រោមទាំងអស់នេះមួយណាដែលសំខាន់បំផុតដែលត្រូវធ្វើជំរើសទី1 Get plenty of rest before starting out ជំរើសទី1សម្រាប់ឲ្យបានគ្រប់គ្រាន់មុនពេលចាប់ផ្ដើមចេញដំណើរជំរើសទី2 Make sure your horn is working ជំរើសទី2ធ្វើឲ្យប្រកាសថាសិផ្លែរបស់អ្នកមានដំណើរការជំរើសទី3 Have a good meal before driving ជំរើសទី3ញ៉ាំអាហារល្អមុនពេលបើកបរចាអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយទី1គេក៏សម្រាប់ឲ្យបានគ្រប់គ្រាន់មុនពេលចាប់ផ្ដើមចេញដំណើរ FD 014 Fatigue and Defensive Driving FD 014ភាពអស់កម្លាំងខ្លាំងនិងការបើកបរដែលការពារខ្លួន At night when you approach an oncoming vehicle you should នៅពេលយប់នៅពេលណាដែលអ្នកបើកបរមកកាន់តម្រង់ទៅកាន់យានយន្តដែលធ្វើដំណើរមកកាន់អ្នកគួរតែជំរើសទី1 Not look at its headlights but keep left and watch the left of the road ជំរើសទី1មិនត្រូវមើលភ្លើងហ្វារបស់យានយន្តនោះទេប៉ុន្តែត្រូវតែបើកបរស្ថិតនៅខាងឆ្វេងហើយមើលទៅខាងឆ្វេងនៃផ្លូវជំរើសទី2 Carefully watch the vehicle by looking directly at its headlights ជំរើសទី2សូមមើលយានយន្តនោះដោយប្រុងប្រយ័ត្នបំផុតដោយតាមរយៈការមើលទៅភ្លើងហ្វារបស់យានយន្តនោះដោយផ្ទាល់ជំរើសទី3 Put your lights on high beam you make your vehicle
more easily seen ជំរឿនទី3បើកភ្លើងហ្វាបញ្ចាំងខ្លាំងដើម្បីឲ្យគេមើលឃើញយានយន្តរបស់អ្នកកាន់តែច្បាស់អញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយទី1មិនត្រូវមើលភ្លើងហ្វារបស់យានយន្តដែលបើកមកនោះទេប៉ុន្តែត្រូវរក្សាលំនឹងឬក៏ទីតាំងនៅខាងឆ្វេងដៃហើយមើលទៅខាងឆ្វេងនៃផ្លូវ IFD 026 Fatigue and Defensive Driving IFD 026ភាពអស់កម្លាំងខ្លាំងនិងការបើកបរដោយការពារខ្លួន Which of the following attitudes is most likely to make you a safer driver តើឥរិយាបថមួយណាខាងក្រោមនេះដែលធ្វើឲ្យអ្នកជាអ្នកបើកបរមួយដែលមានសុវត្ថិភាពបំផុតជំរឿនទី1 When I drive I have the main responsibility for my safety and the safety of other road users ជំរឿនទី1នៅពេលដែលខ្ញុំបើកបរខ្ញុំមានការទទួលខុសត្រូវចម្បងសម្រាប់សុវត្ថិភាពរបស់ខ្ញុំហើយនិងសុវត្ថិភាពរបស់អ្នកប្រើប្រាស់ផ្លូវដទៃទៀតជំរឿនទី2 It is up to other drivers to avoid crashing into me ជំរឿនទី2វាស្រេចទៅលើអ្នកបើកបរដទៃទៀតក្នុងការជៀសវាងមិនឲ្យមកបុកខ្ញុំជំរឿនទី3 Crashing or not crashing is a matter of luck ជំរឿនទី3ការបុកឬក៏ប៉ះទង្គិចគ្នានៅឬក៏មិនបុកគ្នានោះគឺជាបញ្ហាសំណាងតែប៉ុណ្ណោះអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយទី1នៅពេលដែលខ្ញុំបើកបរខ្ញុំមានការទទួលខុសត្រូវចម្បងសម្រាប់សុវត្ថិភាពរបស់ខ្ញុំនិងសម្រាប់សុវត្ថិភាពរបស់អ្នកប្រើប្រាស់ផ្លូវដទៃទៀត FD 028 Fatigue and Defensive Driving FD 028ភាពអស់កម្លាំងខ្លាំងនិងការបើកបរដោយការពារខ្លួន You are about to move away from the curb in your car. What is the last thing you should do before you move into traffic? អ្នកកំពុងតែបើកចេញពីគែមផ្លូវនៅក្នុងឡានរបស់អ្នកតើអ្វីដែលជាចំណុចមួយចុងក្រោយបំផុតដែលអ្នកគួរធ្វើមុនពេលដែលបញ្ចូលទៅក្នុងចរាចរណ៍ជំរឿនទី1 check over your shoulder ជំរឿនទី1ឆែកក្លែកមើលពីលើស្មារបស់អ្នកជំរឿនទី2 adjust your seat ជំរឿនទី2កែតម្រូវធ្វើឲ្យកៅអីរបស់អ្នកត្រូវទីតាំងជំរឿនទី3 put on your seat belt ជំរឿនទី3ពាក់ខ្សែក្រវ៉ាត់ការពារទាំងចម្លើយដែលត្រឹមត្រូវគឺចម្លើយទី1ឆែកហើយក្រឡេកមើលពីលើស្មារបស់អ្នក FD 030 Fatigue and Defensive Driving FD 030ភាពអស់កម្លាំងខ្លាំងនិងការបើកបរដោយការពារខ្លួន What is the best way to avoid hitting other vehicles, people or animals when moving off from the curb តើអ្វីគឺជាមធ្យោបាយដ៏ល្អបំផុតដើម្បីជៀសវាងការបុកយានយន្តដទៃទៀតមនុស្សឬក៏សត្វពាហនៈនៅពេលដែលបើកចេញពីគែមផ្លូវជំរឿនទី1 Check your mirrors and look over your shoulder before moving off from the curb ចំណុចទី1ជំរឿនទី1សូមឆែកមើលក្នុងកញ្ចក់ហើយនឹងមើលពីលើស្មារបស់អ្នកមុនពេលដែលបើកចេញពីគែមផ្លូវជំរឿនទី2 Have a good look around while you walk up to your car and then drive off as soon as you can ជំរឿនទី2មើលជុំវិញទីតាំងនៅជុំវិញមុនពេលដែលអ្នកបើកចូលទៅក្នុងឡានហើយបន្ទាប់មកបើកឲ្យកាន់តែលឿនតាមតែអ្នកអាចធ្វើទៅបានជំរឿនទី3 Sound your horn before moving away from the curb to warn people of your intentions ជំរឿនទី3 សិផ្លែមុនពេលដែលអ្នកបើកចេញពីគែមផ្លូវដើម្បីប្រាប់ឲ្យមនុស្សដទៃទៀតដឹងអំពីគោលបំណងរបស់អ្នកចាអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយទី1សូមឆែកមើលក្នុងកញ្ចក់ហើយនឹងមើលពីលើស្មារបស់អ្នកមុនពេលដែលបើកចេញពីគែមផ្លូវ
FD 031 Fatigue and Defensive Driving FD 031ភាពអស់កម្លាំងខ្លាំងនិងការបើកបរដែលការពារខ្លួន Many people crash within the first few years of driving. What is the best way of learning to drive on your own without crashing? មនុស្សភាគច្រើនមានការបុកគ្នានៅក្នុងរយៈពេលពី3ឆ្នាំដំបូងនៃការបើកបរតើអ្វីជាវិធីដែលល្អបំផុតនៃការរៀនក្នុងការបើកបរដោយមានការបុកគ្នាជម្រើសទី1 Start driving in daylight where it is not too busy and only drive in busier traffic as your driving gets better ជម្រើសទី1ចាប់ផ្ដើមបើកបរនៅពេលថ្ងៃដែលអត់សូវមានចរាចរណ៍មមាញឹកខ្លាំងហើយបើកបរនៅក្នុងចរាចរណ៍ដែលមមាញឹកកាន់តែខ្លាំងនៅពេលណាដែលការបើកបររបស់អ្នកកាន់តែល្អជំរឿនទី2 Drive as much as you can with friends on the way to parties ជំរឿនទី3បើកបរឲ្យកាន់តែច្រើនជាមួយនឹងមិត្តភ័ក្តិពេលធ្វើដំណើរទៅពិធីជប់លៀងជំរឿនទី3 Drive in every kind of traffic situations as soon as you get your license ជំរឿនទី3បើកនៅក្នុងចរាចរណ៍គ្រប់ប្រភេទទាំងអស់ពេលណាដែលអ្នកបានទទួលបានបើកបរភ្លាមអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយទី1ចាប់ផ្ដើមបើកបរនៅពេលថ្ងៃដែលអត់សូវមានចរាចរណ៍មមាញឹកខ្លាំងហើយបើកបរនៅក្នុងចរាចរណ៍ដែលមមាញឹកខ្លាំងនៅពេលណាដែលការបើកបររបស់អ្នកកាន់តែប្រសើរFD 032 Fatigue and Defensive Driving FD 032ភាពអស់កម្លាំងខ្លាំងនិងការបើកបរដែលការពារខ្លួន It is important to scan while driving so you can see everything that is happening on the road. What does scanning involve? វាជាការចាំបាច់ក្នុងការដែលយើង scan យើងពិនិត្យមើលទូទៅត្រួសនៅពេលដែលអ្នកបើកបរដើម្បីឲ្យអ្នកឃើញអ្វីៗទាំងអស់ដែលមានកើតឡើងនៅលើផ្លូវថាតើការ scan ឬក៏ការមើលបរិស្ថានជុំវិញហ្នឹងគឺមានពាក់ព័ន្ធនៅនឹងចំណុចណាខ្លះជំរើសទី1 Continually looking ahead to the side and using all mirrors when driving អញ្ចឹងចំណុចទី1គឺបន្តមើលទៅខាងមុខជាប្រចាំរហូតមើលទៅខាងផ្នែកចំហៀងហើយនឹងប្រើប្រាស់កញ្ចក់មានន័យថាសម្លឹងមើលកញ្ចក់គ្រប់ទាំងអស់នៅពេលបើកបរជំរើសទី2 Looking in the rear and side mirrors continually when driving ជំរើសទី2ក្រឡេកមើលកញ្ចក់នៅខាងកាច់ជ្រុងហើយនឹងបន្តបើកបរជំរើសទី3 Looking further ahead down the road when driving ជំរើសទី3មើលទៅខាងមុខនៃផ្លូវដែលពេលដែលកំពុងបើកបរចាអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយទី1គឺបន្តមើលទៅខាងមុខជាប្រចាំហើយមើលទៅខាងផ្នែកចំហៀងហើយនឹងមិនមើលនៅក្នុងកញ្ចក់ពេលដែលបើកបរ FD 033 Fatigue and Defensive Driving FD 033ភាពអស់កម្លាំងខ្លាំងនឹងការបើកបរដែលការពារខ្លួន If you are a new driver and first start to drive at night you should ប្រសិនបើជាអ្នកគឺជាអ្នកបើកបរថ្មីហើយទើបនឹងចាប់ផ្ដើមបើកបរដំបូងនៅពេលយប់អ្នកគួរតែជំរើសទី1 Drive mainly on streets that you know well ជំរើសទី1បើកនៅលើផ្លូវដែលអ្នកបានស្គាល់ច្បាស់ជំរើសទី2 Drive mainly in unfamiliar streets ជំរើសទី2បើកបរសំខាន់បំផុតនៅលើផ្លូវដែលអត់ស្គាល់ជំរើសទី3 drive long distances to improve your concentrations ជំរើសទី3បើកបរផ្លូវឆ្ងាយដើម្បីបង្កើនការផ្ដោតអារម្មណ៍របស់អ្នកអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយទី1បើកបរនៅលើផ្លូវចម្បងបំផុតនៅលើផ្លូវដែលអ្នកស្គាល់ច្បាស់ FD 034 Fatigue and Defensive Driving FD 034ភាពអស់កម្លាំងខ្លាំងនឹងការបើកបរដែលការពារខ្លួន You set out on a fairly long drive to see some friends
After a while you start feeling tired. What should you do? អ្នកបានបើកបរនៅផ្លូវឆ្ងាយដើម្បីទៅជួបមិត្តភ័ក្តិមួយចំនួនបន្ទាប់ពីបើកបរមករយៈក្រោយមកអ្នកមានអារម្មណ៍ថាអស់កម្លាំងតើអ្នកគួរធ្វើយ៉ាងដូចម្តេចជំរាបទី1 Pull off the road stop and rest until you no longer feel tired ជំរាបទី1ឈប់ចេញពីផ្លូវ Pull off the road នឹងមានន័យថាយើងដកបើកចេញពីផ្លូវហើយឈប់ហើយសម្រាករហូតដល់អ្នកឡើងមានអារម្មណ៍អស់កម្លាំងជំរាបទី2 Stop at a shop and get a drink that contains caffeine to help keep you awake ជំរាបទី2ឈប់នៅហាងដែលអ្នកអាចទិញភេសជ្ជៈដែលមានជាតិកាហ្វេអ៊ីនដើម្បីជួយឲ្យអ្នកមិនងងុយគេងជំរាបទី3 Make sure you get plenty of fresh air circulating inside the car by winding down your window ជំរាបទី3ធ្វើយ៉ាងម៉េចឲ្យមានខ្យល់អាកាសធាតុបរិសុទ្ធចូលនៅក្នុងឡានតាមរយៈការបើកដាក់បង្អួចចុះក្រោមហើយឲ្យមានខ្យល់ចូលអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយទី1បើកចេញពីផ្លូវហើយឈប់ហើយសម្រាករហូតដល់អ្នកលែងមានអារម្មណ៍អស់កម្លាំងតទៅទៀត FD 035 fatigue and defensive driving FD 035ភាពអស់កម្លាំងខ្លាំងនឹងការបើកបរដែលការពារខ្លួន You are driving an older relative for an appointment and are running late. They ask you to go faster to get there on time. You should. អ្នកបើកបរជូនសាច់ញាតិវ័យចំណាស់ម្នាក់សម្រាប់ការណាត់ជួបហើយអ្នកធ្វើដំណើរយឺតយ៉ាវពួកគាត់បានស្នើសុំឲ្យអ្នកបើកឲ្យកាន់តែលឿនដើម្បីទៅដល់ការណាត់ជួបនោះទាន់ពេលវេលាអ្នកគួរតែជំរាបទី1 choose a safe speed and say you will not go any faster ជំរាបទី1ជ្រើសរើសល្បឿនដែលមានសុវត្ថិភាពហើយអ្នកត្រូវតែប្រាប់គេថាអ្នកមិនអាចបើកលឿនជាងនេះទៀតទេជំរាបទី2 take the advice of a more experienced driver and go faster where you can ជំរាបទី2ទទួលការណែនាំពីអ្នកដែលបើកបរមានបទពិសោធន៍ច្រើនហើយបើកឲ្យកាន់តែលឿននៅពេលណាអ្នកអាចជំរាបទី2ជំរាបទី3 drop them off at the train station ជំរាបទី3ទម្លាក់ពួកគាត់នៅស្ថានីយ៍រថភ្លើងចាអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយទី1ជ្រើសរើសល្បឿនដែលមានសុវត្ថិភាពហើយនិយាយប្រាប់គេថាអ្នកមិនអាចបើកលឿនជាងនេះបានទៀតទេFD 036 Fatigue and Defensive Driving FD 036ភាពអស់កម្លាំងខ្លាំងនិងការបើកបរដែលការពារខ្លួន You are planning to drive from Sydney to the Gold Coast with some friends. To minimize fatigue and make the trip as safe as possible, you should. អ្នកមានគម្រោងធ្វើដំណើរពី Sydney ទៅកាន់ Gold Coast ជាមួយមិត្តភ័ក្តិមួយចំនួនដើម្បីកាត់បន្ថយភាពអស់កម្លាំងខ្លាំងនិងធ្វើឲ្យការធ្វើដំណើររបស់អ្នកមានសុវត្ថិភាពបំផុតអ្នកគួរតែជំរាបទី1 Drive during the day. Take plenty of breaks and share driving if possible. សូមបើកបរនៅពេលថ្ងៃហើយសម្រាប់ឲ្យបានគ្រប់គ្រាន់ហើយបែងចែកឬក៏ចែកការបើកបរប្រសិនបើអាចធ្វើទៅបានជំរាបទី2 Drive mostly at night as there is less traffic on the road and therefore less risk of crashing ជំរាបទី2សូមបើកបរភាគច្រើននៅពេលយប់ដោយសារមានចរាចរណ៍តិចហើយនៅលើផ្លូវថ្នល់ដូច្នេះហើយគ្រោះថ្នាក់នៃការបោកគ្នានេះក៏មានតិចដែរជំរាបទី3 aim to drive as long as possible when you are feeling good so you can arrive earlier ជំរាបទី3ដាក់ទិសដៅគឺកំណត់គោលដៅបើកបរកាន់តែយូរកាន់តែល្អតាមដែលអាចធ្វើបានចាអញ្
ចឹងបើកបរកាន់តែយូរតាមដែលអាចធ្វើទៅបានពេលណាដែលអ្នកមានអារម្មណ៍ល្អដើម្បីឲ្យអ្នកបានទៅដល់គោលដៅកាន់តែឆាប់ផងដែរចាអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយទី1បើកបរនៅពេលថ្ងៃសម្រាប់ឲ្យបានគ្រប់គ្រាន់ហើយបែងចែកការបើកបរបើសិនជាអាចធ្វើទៅបាន IFD 037 Fatigue and Defensive Driving IFD 037ភាពអស់កម្លាំងខ្លាំងនឹងការបើកបរដែលការពារខ្លួន You should leave a gap between your vehicle and the one you are following. In good conditions, the gap should be អ្នកគួរតែទុកប្រឡោះរវាងយានយន្តរបស់អ្នកនិងយានយន្តដែលអ្នកបើកនៅពីក្រោយនៅក្នុងលក្ខខណ្ឌដែលល្អប្រឡោះនោះគួរតែជំរឿនទី1 3 seconds គឺ3វិនាទីជំរឿនទី2 1 second 1វិនាទីជំរឿនទី2 2 seconds 2វិនាទីចាអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយទី1ប្រឡោះនោះគឺចំនួន3វិនាទី FD 038 Fatigue and Defensive Driving FD 038ភាពអស់កម្លាំងខ្លាំងនឹងការបើកបរដែលការពារខ្លួន It is night time and you are driving home from the movies. You are traveling in a line of vehicles. What side gap should you leave between your vehicle and the vehicles in front of you? នៅពេលយប់អ្នកកំពុងបើកបរមកផ្ទះពីការមើលខ្សែភាពយន្ត movie នៅពេលយប់អ្នកកំពុងបើកបរនៅក្នុងខ្សែបណ្ដោយយានយន្តជាច្រើនតម្រង់ជួរជាយន្តជាច្រើនថាតើប្រឡោះកម្រិតប៉ុណ្ណាដែលអ្នកគួរតែទុករវាងយានយន្តរបស់អ្នកហើយនិងយានយន្តពីខាងមុខអ្នកជំរឿនទី1 a gap of 4 seconds as it is easy to misjudge distances at night ជំរឿនទី1ប្រឡោះប្រហែលជា4វិនាទីដោយសារវាមានភាពងាយស្រួលក្នុងការដែលប៉ាន់ប្រមាណខុសរវាងចម្ងាយនៅពេលយប់ជំរឿនទី2 a gap of 2 seconds so you can watch the vehicles in front closely and see when they are stopping ជំរឿនទី2ប្រឡោះប្រហែលជា2វិនាទីដូច្នេះហើយអ្នកអាចមើលឃើញយានយន្តដែលនៅពីមុខអ្នកថាតើនៅពេលណាដែលយានយន្តនោះឈប់ជំរឿនទី3 the same 3 second gap you should leave during the day ជំរឿនទី3គឺប្រឡោះចំនួន3វិនាទីដែលអ្នកត្រូវទុកដូចជាអ្នកដែលបើកបរនៅពេលថ្ងៃដែរអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយទី1ប្រឡោះប្រហែលជា4វិនាទីពីព្រោះអីពេលយប់វាមានការពិបាកឬក៏ដែលនឹងធ្វើការប៉ាន់ប្រមាណចម្ងាយត្រឹមត្រូវ FD 041 Fatigue and Defensive Driving FD 041ភាពអស់កម្លាំងខ្លាំងនឹងការបើកបរដែលការពារខ្លួន While driving you come across aggressive selfish or ignorant driving behavior by another driver you should នៅពេលបើកបរអ្នកជួបប្រទះនឹងអ្នកបើកបរដទៃទៀតដែលមានអាកប្បកិរិយាច្រឡោតអាត្មានិយមហើយនឹងមិនដឹងច្បាប់តែអ្នកគួរតែជំរឿនទី1 stay calm and in control of your vehicle at all times ជំរឿនទី1ត្រូវរក្សាភាពស្ងប់ស្ងាត់ហើយគ្រប់គ្រងទៅលើយានយន្តរបស់អ្នកគ្រប់ពេលវេលាទាំងអស់ជំរឿនទី2 respond by using your horn and or flashing your lights to let the driver know how you feel ជំរឿនទី2ឆ្លើយតបតាមរយៈការដែលអ្នកសិផ្លេឡានហើយនឹងបាញ់ភ្លើងផ្លឹបផ្លែតដើម្បីឲ្យអ្នកដទៃអ្នកបើកបរដទៃទៀតដឹងថាតើអ្នកមានអារម្មណ៍យ៉ាងម៉េចជំរឿនទី3 chase the car to tell the driver how to drive ជំរឿនទី3ដេញតាមឡាននោះដើម្បីប្រាប់ដល់អ្នកបើកបរ
ពីរបៀបនៃការបើកបរចាអញ្ចឹងជំរឿនដែលត្រឹមត្រូវគឺចម្លើយទី1 stay calm and in control of your vehicle at all times ជាងស្ថិតនៅស្ងប់ស្ងាត់សម្រួលហើយគ្រប់គ្រងទៅលើយានយន្តរបស់អ្នកគ្រប់ពេលវេលាទាំងអស់ចានេះចូលមកដល់ទីបញ្ចប់ហើយនៃសំណួរពាក់ព័ន្ធទៅនឹងភាពអស់កម្លាំងខ្លាំងនិងការបើកបរដោយការពារខ្លួនដែលស្ថិតនៅក្រោមផ្នែកសុវត្ថិភាពផ្លូវថ្នល់ចាជូនពរឲ្យសំណាងល្អហើយក៏សូមថ្លែងអំណរគុណទៅដល់ក្រុមប្រឹក្សាសុខុមាលភាពខ្មែរអូស្ត្រាលីដែលហៅកាត់ថា CAWC ហើយការបង្កើតវីដេអូនេះគឺទទួលបានជំនួយឧបត្ថម្ភថវិកាដោយសាលាក្រុង Fairfield ចា Fairfield City Council ចាសូមអរគុណ